និងបំផតស្គាល់មុខណែតាត់កញ្ច្រែងគួយស្រីលូកផ្លែព្រិញនៅខេតកំពង់ស្ពឺហើយបងប្អូនជាទីគោរពរាប់អានពែពាន់ជាមួយនឹងបកគលតាត់កញ្ច្រែងរបស់គួយស្រីលូកផ្លែព្រិញទំរំនឹងបានផ្លែព្រិញយកមកលូកនេះមិនមែនជារឿងងាយទេហើយដល់វ័យសន្តិសុខសំដាប់ធ្នោបបាននៅក្នុងផ្សារនេះបាយជាតាត់កញ្ច្រែងផ្លែព្រិញរបស់គ្នាចោលអញ្ចឹង បើសិនជាមានការឆ្លោះប្រកែកគ្នាយ៉ាងណាទៅដោយយើងនិយាយតែពីសម្ដីទៅគំទាត់របស់គ្នាចូលផ្លែព្រਿੰញពិបាកបេះណាស់តម្រ่อมនឹងបេះបានយោងមកលួចជូនបងប្អូនប្រជាពលរដ្ឋត្រូវយុទ្ធយងបាទឬក៏ធ្វើការលំបាកតម្រ่อมនឹងបេះបានសួរពីមែកមួយទៅមែកមួយតម្រ่อมនឹងคลាយទៅជាបាទបេះយកបានមកមួយកំប៉ុងមួយកំប៉ុងយោងមកលួចជូននេះនេះបញ្ហាឲ្យឃើញថា សលលធរនិងសុជីវធររបស់អ្នករៀបចំសម្ដាប់ធ្នោបបាននៅក្នុងភាសាគឺគ្មានតែម្ដងដោយប្រោរប្រាសកាយវិការនិងចរិតរឹតពីមិនសមរម្យចំពោះគួយស្រីខាងលើនៅក្នុងលងាយថ្ងៃទី19ខែឧសភាឆ្នាំ2021នេះមានកញ្ញាន័យ Facebook មួយឈ្មោះហងសុខាគាត់បានបង្ហោះបើរៀបរាប់អំពីភាសានិងអំពីអ្នករៀបចំសម្ដាប់ធ្នោបភាសា នៅខេតកំពង់ស្ពឺផ្ទាត់អីវ៉ាន់បើក្មេងស្រីម្នាក់ដែលលក់បន្តិចបន្តួចនេះនឹងសំណពោឲ្យចំណាក់លើបានដឹងនឹងរកខេតផលជូនញងផងនៅយប់នេះខ្ញុំទទួលបានព័ត៌មានច្បាស់ការថាវាពិតជាមានករណីបើតាត់កិនច្រែងក្មេងលក់ផ្លែព្រិញបើផ្លែខ្នោនឹងក្របខ្នោពិតប្រកបមែននៅ روسيا ថ្ងៃទី19ខែឧសភាឆ្នាំ2021នៅវិលៀមម៉ੌង បាពីបងកមានការផ្ញើផ្អល់យ៉ាងខ្លាំងដោយសារតែសន្តិសុខបាតាត់កញ្ច្រែងបារបស់ក្រុមនៅមាត់ស្ទឹងប្រេតណោតខេត្តកំពង់ស្ពឺប្រពំដដែបានឲ្យដឹងទីថាបន្ទាប់ពីមានករណីផ្ទុះនៃជំងឺ Covid រដ្ឋាភិបាលក្រុងច្បារមនបានចេញសេចក្តីប្រកាសបរិមានផ្អាកការលក់ដូរបណ្ដោះអាសន្ននៅផ្សារកញ្ច្រែងមាត់ស្ទឹងប្រេតណោតអាជីវករជាច្រើនបានចូលរួម កុរពតតាមសេចក្តីណែនាំរបស់អាជ្ញាធរខេត្តតែមានអាជីវករមួយចំនួនតូចតែប៉ុណ្ណោះដែលបន្តលក់ដូរដែលបង្កឲ្យមានហានិភ័យខ្ពស់បាទដែលការឆ្លងរីកដាលនៃជំងឺកូវីដ -19 ចេះស្ដែងនៅក្នុងថ្ងៃនេះផងដែរសន្តិសុខផ្សារឈ្មោះលាត់បុនធីមភេទប្រុសបាទចោះទៅដល់រៀបចំស្ដាប់ធ្នំនិងដេញក្មេងស្រីមិនឲ្យលក់ តែខ្មែងស្រីមិនព្រមស្ដាប់នឹងធ្វើឲ្យសន្តិសុខគ្រូកនោះខាំងបាទតាត់កញ្ច្រែងផ្លែខ្នោបាទផ្លែព្រិញរបស់ខ្មួយស្រីនោះចោលតែម្ដងទងវេលារបស់សន្តិសុខគ្រូកនេះបានបង្កឲ្យមានការរិកន់យ៉ាងខ្លាំងអំពីស umn ាក់បងប្អូនអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គម Facebook និងមហាជនបានសម្ដែងនៅក្តីអាណិតអាសូរចំពោះខ្មួយស្រីទូបីជាយ៉ាងណាបាទយ៉ាង ពិបាកខ្លាំងយ៉ាងណាក៏ដោយក៏គសោមសំណុំពូឲ្យថ្នាក់លើຈັດវិធានការចំពោះសន្តិសុខឈ្មោះឡាត់បុនធីមនេះដែលបានធ្វើទង្វើមិនគួរក្បីនិងធ្វើឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋទុនខសោយជាពិសេសអ្នកក្រតែម្ដងនិងសំខឹមថារដ្ឋបាលខេត្តកំពង់ស្ពឺលោកនឹងនាំបាសន្តិសុខនេះយកមកធ្វើការណែនាំឲ្យបានតាន់ពេលវេលា ពីព្រោះថានេះគឺជាតង្វើអសិលធរបើបំផ្លាញបរិរន្ធបើពីព្រោះថាកុំអើខូចដល់បើសន្តិសុខក៏ដូចជាមន្ត្រីផ្សេងផ្សេងទៀតដែលគាត់មានចរិតរិទ្ធាត្រឹមត្រូវក្រមសិលធរវិជីវៈប៉ុន្តែសន្តិសុខគ្រងនេះມັນដឹងតែហេតុអីបានជាធ្វើដល់ឋានៈនេះខ្ទីទីរបស់គ្នាអស់អលិងបងប្អូនជាទីគោរពស្រឡាញ់ ខ្សែព្រិញມັນងាយក្នុងការបេះបានយកមកលក់ជូនបងប្អូនប្រជាពលរដ្ឋទេហើយតម្រ่อมនឹងបេះបានយកមកលក់មួយកំប៉ុងមួយកំប៉ុងនេះបានតែមួយកំប៉ុងប្រមាណ1000រៀលនេះគឺដើម្បីយកលុយមកចិញ្ចឹមជីវិតហើយផ្សងទៅនឹងគ្រួសារធ្លាក់បាក់ដៃបាក់ជើងបើមិនស្លាប់ហើយបើមិនចេះដាវខ្ពស់អាចមកកក់ឲ្យបាត់បង់ជីវិតទៀតផងហើយនេះសម្រាប់ក្មួយស្រីជាអ្នកអត់បាក់ខ្មែង ຕົ້ນຂ ساوي ມັນគួរណាធ្វើបែបនេះនោះទេបាទដោយចំណោព័ត៌មាននេះមានប្រណាំងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe និង like